បាទសួស្តីកូនសិស្សទាំងអស់គ្នាណាថ្ងៃនេះដែរខ្ញុំនឹងបង្កើតមេរៀនមួយដែលសិស្សជាតិគាត់បានសួរបងជួយបង្រៀនធ្វើលក្ខណៈមានបន្ទាត់ពុតមកហើយធ្លាក់អសរចុះមកក្រោមនិងឡើងទៅលើវិញបាទអញ្ចឹងខ្ញុំនឹងមានមេរៀនមួយនឹងសម្រាប់គាត់ដែរនេះអញ្ចឹងខ្ញុំនឹងធ្វើមេរៀននេះតែម្ដងទៅមេរៀននេះគឺអសរបន្ទាត់រត់មកហើយអសរធ្លាក់មកពីលើបន្ទាប់មកហើយបន្ទាប់មកអសរនឹងវារត់ទៅវិញរត់ឡើងទៅលើវិញហើយបន្ទាត់រត់ទៅវិញបាទអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាបាទដំបងយើងបកសុំទោសដំបងយើងបានអាប់ថើហ្វិចហើយយើងចូលទៅ composition បាទកាត់ new composition មួយមកសម្រាប់ដាក់រូបភាពយ៉ាងចឹងនេះសម្រាប់ដាក់រូបភាពដាក់រូបភាព photo បាទហើយខ្ញុំ import photo ចូលមានរូបភាពមកយើងដាក់ចូលមួយមករូបភាពអង្គរវត្តយើងដាក់ចូលមួយទៀតណាបាទនេះរួចខ្ញុំត្រូវ import មួយទៀត import file video របស់ខ្ញុំ file ink បាទមានស្នាមនេះយើងអាចដាក់ download បានចាំដាក់ទៅ download បាទដាក់នៅខាងក្រោមមកចុចមកស្នាមវាធំពេកបាទយក transform your fitcom នេះដាក់វានៅខាងលើហើយដាក់កន្លែងនេះសូមចុចបាទ luma invert mark នេះ
បាទរួចហើយយើងបង្កើតអក្សរអត្ថបទរបស់យើងអញ្ចឹងមានបន្ទាត់មានបន្ទាត់ដើម្បីមានបន្ទាត់យើងយកនេះមកគូមួយមក rectangle 2បាទគូវាមួយមកបាទមកថាប្រវែងនេះចុះអើពេលគូហើយយើងចុចកន្លែងនេះយកនេះរកផ្ចិតរបស់វាមកដាក់នៅគល់នេះបាទរួចហើយចុច add យក trim path ហើយ trim path ហើយយើងយកនេះយើងមាន scale នេះអញ្ចឹងយើងដាក់កន្លែងនេះដាក់0មកថិចវា1ហើយទៅមុខបន្តិចទៅមុខបន្តិចយើងដាក់វា100វិញបាទហើយចុច F9 ហើយចុចបន្តនេះដើម្បីវា smoothបាទ smooth ចា bây giờ អក្សរធ្លាក់មកពីលើយើងចុចលើអក្សរ T នេះមួយមកហើយយើងបែកពាក្យរបស់យើងមកបែកអក្សរធំមកអមបូឌីមកអឺយើងដាក់ចំកន្លែងនេះមកថយហ្វុនវាបន្តិចទៅស្មើចឹងដើម្បីឲ្យធ្លាក់ចឹងប្រើ effect មួយ drop effect នេះគឺ drop drop in by character ហ្នឹងដាក់លើវាមកបាទយើងសុំទាញនេះមកខាងក្នុងបន្តិចឲ្យតាន់ចេញThank you.
អានេះយើងដើម្បីសេរីវានេះវានៅឆ្ងាយពេកយើងចុច animation នេះមកហើយនេះសេរីវាមកចិត្តហើយនេះវាមកមុខចេះមកវៃខាត់វាមកចិត្តចុច F9 ដាក់វាឲ្យ smoothបាទព្រោះឲ្យដាក់កន្លែងនេះផងដើម្បីវាមើលឃើញទៅមាន blur អូខេតែប៉ុណ្្នឹងទេបាទចាប់ដើម play វាមកបាទអញ្ចឹងយើងឃើញថាកន្លែងនេះយើងមានអសយើងចាប់ដើមធ្លាក់មកសូមចុចលើអសរបស់យើងហើយយកនេះមកគូលើវាមកបាទម៉ាស់លើវាមកបាទខ្ញុំដាក់ fader ម៉ាស់ដើម្បីបាំងវាfender mask នេះគូម៉ាស់ណាធំតិចយើងស្លេចលើវា2ហ្នឹងយើងយក precom មកដាក់ថាថិចបានព្រោះយើងកាត់កន្លែងណាយើងចង់បានឧទាហរណ៍កាត់កន្លែងហ្នឹងចោលចុចអាល់គ្នាបើកព្រោះយើងចុច control d លើវាមក
ទីមានដាក់តែមុខបន្តិចរួចហើយចុច mark ស្ដាំលើវាយក time time reverse បាទអញ្ចឹងវានឹងបកទៅវិញហ្នឹងនេះពេលវារត់ចុះហើយវារត់ទៅវិញបាទវារត់ចុះវារត់ទៅវិញបាទដូចមេរៀននេះអញ្ចឹងបាទវារត់មកឆ្វេងហើយវាធ្លាក់ចុះហើយវាបកទៅវិញបាទសង្ឃឹមថាមេរៀននេះអាចជួយឲ្យកូនសិស្សទាំងអស់គ្នាយល់ហើយអាចធ្វើវាបានសូមអរគុណសូមចុច Subscribe សូមដើម្បីបានមេរៀនថ្មីបន្ថែមទៀតជម្រាបលាបាយបាយ